តើមនុស្សស្រីបែបណាដែលបុរសប្រាថ្នាចង់បានជាគូជីវិតជាការពិតណាស់ថាមនុស្សប្រុសម្នាក់ៗមានចំណង់ចំណូលចិត្តខុសៗគ្នាប៉ុន្តែផ្អែកតាមការសិក្សាផ្នែកចិត្តសាស្ត្រនិងបទពិសោធន៍ជីវិតជារួមមនុស្សស្រីដែលមនុស្សប្រុសភាគច្រើនប្រាថ្នាចង់បានជាគូជីវិតតែងតែមានលក្ខណៈសម្បត្តិដូចខាងក្រោមទី1គឺភាពចាស់ទុំខាងផ្លូវចិត្តនាងដឹងពីរបៀបគ្រប់គ្រងអារម្មណ៍មិនងងក់គ្មានហេតុផលហើយហ៊ានប្រឈមមុខនឹងបញ្ហាដោយការពិភាក្សាមិនមែនដោយប្រើភាពស្ងៀមស្ងាត់ដាក់គ្នានោះទេទី2គឺភាពស្មោះត្រង់និងអាចទុកចិត្តបាននេះគឺជាគ្រឹះដ៏សំខាន់បំផុតមនុស្សប្រុសចង់បានមនុស្សស្រីម្នាក់ដែលធ្វើឲ្យគាត់មានអារម្មណ៍ថាមានសុវត្ថិភាពនៅពេលនៅក្បែរនិងមិនបាច់មានការសង្ស័យច្រើនទី3គឺចេះផ្ដល់តម្លៃនិងការគោរពមនុស្សប្រុសឲ្យតម្លៃខ្លាំងលើកិត្តិយសនិងមុខមាត់ខ្លាំងណាស់មនុស្សប្រុសនឹងស្រឡាញ់អ្នកខ្លាំងបើអ្នកចេះផ្ដល់តម្លៃឲ្យគាត់ទាំងនៅចំពោះមុខនិងក្រោយខ្នងទី4ជាអ្នកគាំទ្រនិងជាកម្លាំងចិត្តនៅពេលដែលគាត់ហត់នឿយពីការងារឬក៏បរាជ័យគាត់ចង់បានដៃគូដែលចេះលើកទឹកចិត្តមិនមែនជាអ្នកដែលចាំស្ដីបន្ទោសឬដាក់សម្ពាធបន្ថែមនោះទេទី5គឺមានគោលដៅជីវិតច្បាស់លាស់មនុស្សស្រីដែលមានចំណេះដឹងមានការងារធ្វើនិងមានក្តីស្រមៃផ្ទាល់ខ្លួនតែងតែមានមន្តស្នេហ៍ខ្លាំងពីព្រោះនាងអាចជួយជ្រោមជ្រែងគ្រួសារបានមួយផ្នែកដោយមិនខ្លាចជាបន្ទុកនោះទេទី6គឺចុះសម្រុងជាមួយគ្រួសារនិងមិត្តភ័ក្តិនេះគឺជាចំណុចសំខាន់បំផុតសម្រាប់មនុស្សប្រុសដែលឲ្យតម្លៃលើគ្រួសារបើនាងអាចចុះចូលជាមួយនឹងមនុស្សចាស់ទុំបាននោះអ្នកនឹងទទួលបានបន្ទុកបន្ថែមទី7គឺមិនព្យាយាមផ្លាស់ប្ដូរគាត់នាងស្រឡាញ់គាត់ជាខ្លួនគាត់និងផ្ដល់ពេលវេលាខ្លះសម្រាប់គាត់ដើម្បីធ្វើរឿងដែលគាត់ចូលចិត្តដូចជាការលេងកីឡាឬក៏ជួបមិត្តភ័ក្តិជាដើមទី8គឺភាពស្អាតបាតនិងរបៀបរៀបរយមិនចាំបាច់ទាល់តែស្អាតដូចតារានោះទេប៉ុន្តែការចេះរៀបចំខ្លួនឲ្យសមសួនស្អាតបាតនិងមានអនាម័យគឺជាភាពទាក់ទាញដំបូងបំផុតហើយសូមចាំថាលើលោកនេះគ្មានមនុស្សស្រីណាដែលល្អឥតខ្ចោះនោះទេប៉ុន្តែមនុស្សស្រីដែលចេះយល់ចិត្តគឺជាមនុស្សស្រីដែលបុរសចង់រស់នៅជាមួយរហូតដល់ចាស់។